ចាអញ្ចឹងជាចង្វាក់រាំវងទៀតហើយគឺជាបទរាំប្រពៃណីខ្មែរយើងចាតែនេះខ្ញុំចូលចិត្តរាំជាងគេពីព្រោះថាជាតរាំវងរាំក្បាច់បាទចាគឺបទនារីសម័យយេយេបកស្រាយដោយលោកយុនសុភីបនិងកញ្ញាចិនសេរីយ៉ាបទនឹងសោះប្រគួរណាលាក់សោះណាមិនមែននេះចង់លាក់អ្នកចម្រៀងទាំងពីររូបហ្នឹងលោកអង្គរិនចាអរគុណអញ្ចឹងសូមរីករាយជាមួយនឹងបទចម្រៀងទាំង3បទនេះចាប៉ុន្តែសូមស្នើអ្នកដៃខ្លាំងៗទាំងអស់គ្នាដើម្បីចាអរគុណច្រើនសូមប្រងទៀតបាទសូមអរគុណបាទអរគុណ